កំរង17ជាតកដកស្រង់ពីមាលាជាតកជំពូកទី8សៀវភៅមាគាជីវិតនៃព្រះពោធិសត្វរៀបរៀងដោយបណ្ឌិតកុលផេងពុទ្ធសករាជ2552ត្រូវនឹងគ្រិស្តសករាជ2010ជាតកទី1សកុណាជាតកមានរឿងដំណាលថាតាំងពីយូរលួងណាស់មកហើយមានសត្វចាបមួយហ្វូងរស់នៅដោយសុខសាន្តនាព្រៃមួយក្បែរក្រុងពារាណសីសត្វចាបទាំងនោះតែងតែមកស្នាក់អាស្រ័យនៅលើដើមឈើមួយដើមដែលមានស្លឹកស៊ប់ទ្រុបព្រមទាំងបែកមែកសាខាចេញគ្រប់ទិសផងថ្ងៃមួយមេហ្វូងនៃសត្វចាបបានសង្កេតឃើញនៅពេលខ្យល់បក់មកម្ដងម្ដងនាំឲ្យមែកឈើពីរកោតគ្នាធ្លាក់ធូលីចុះមកព្រមទាំងមានផ្កាភ្លើងខ្ទាតធ្លាក់លើស្លឹកឈើងាប់ទៀតផងដោយឃើញនៅព្រឹត្តិការណ៍យ៉ាងដូច្នេះមេវងចាបក៏ពិចារណាថាពេលនេះជារដូវប្រាំងក្តៅរីងហួតហែងផ្កាភ្លើងនេះនឹងអាចបណ្ដាលឲ្យមានភ្លើងឆេះព្រៃនៅទីនេះជាមិនខានហើយដើមឈើនេះនឹងក្លាយទៅជាចំណីភ្លើងដែរពួកយើងមិនអាចនៅទីនេះតទៅទៀតបានទេយើងត្រូវតែហើរស្វែងរកទីកន្លែងថ្មីទៀតមេវងចាបពិចារណាដូច្នោះហើយក៏ពោលទៅកាន់វងរបស់ខ្លួនថាម្នាលអ្នកទាំងឡាយផែនដីបានបង្កើតដើមឈើដែលយើងទាំងអស់គ្នាពឹងស្នាក់អាស្រ័យនៅហើយដើមឈើនេះនឹងត្រូវភ្លើងឆាបឆេះនៅពេលដ៏ខ្លីខាងមុខនេះបាទដូច្នេះចូលយើងទាំងអស់គ្នាប្រយ័ត្នទីជម្រករបស់យើងព្រោះវានឹងក្លាយទៅជាទីគ្រោះថ្នាក់ជាមិនខានចូលអ្នកទាំងអស់គ្នាប្រញាប់ហើរចេញពីទីនេះឲ្យបានរស់រានជាទីបំផុតពោលដូច្នេះហើយមេវងចាបក៏បានហើរចេញពីទីនោះដោយមានសត្វចាបមួយវងធំហើរទៅតាមជាមួយផងរីឯសត្វចាបមួយក្រុមទៀតឃើញដូច្នេះហើយក៏នាំគ្នាពោលចំអកថាគ្រាន់តែអញ្ចឹងសោះក៏នាំគ្នាផ្អើលឆោឡោដែរកុំឆោតពេកពួកយើងអាគាត់នឹងសំបីតែទឹកមួយដំណក់ក៏គាត់មើលឃើញថាមានក្រពើពលរួចហើយពួកគេក៏នាំគ្នាសើចអើងកងឡើងសំណើចំអកក្អកក្អាយរបស់គេមិនទាន់ចប់ស្រួលបួលផងភ្លើងព្រៃក៏ឆាបឆេះសន្ធោសន្ធៅឡើងពេញដើមឈើទាំងមូលផ្សែងនឹងអណ្ដាតភ្លើងក៏បានឆេះអ៊ូអាប់ខ្មៅងងឹតបណ្ដាលឲ្យសត្វទាំងនោះមានការភិតភ័យតក់ស្លុតស្រឡាំងកាំងរោគច្រកហើរចេញពីទីនោះពំរួចហើយក៏ត្រូវអណ្ដាតភ្លើងដ៏សាហាវឆាបឆេះខ្សិនខ្សៃក្នុងគ្រានោះទៅព្រះសម្មាសម្ពុទ្ធទ្រង់មានព្រះពុទ្ធដីកាបញ្ចប់នៅរឿងចាបមានប្រញ្ញានោះថាសូម្បីតែសត្វចាបដែលរស់នៅតាមចុងឈើក៏អាចយល់ឃើញថានៅទីណាមានសេចក្តីសុខទីណាពុំមានសេចក្តីសុខសម្រាប់ជីវិតរបស់គេដែរចុះចំណងបើយើងជាមនុស្សយើងត្រូវដឹងថាទីណាដែលអាចផ្ដល់សេចក្តីសុខដល់យើងបានព្រះអង្គទ្រង់ត្រាស់បញ្ជាក់ថាមេវងនៃសត្វចាបជាតួអង្គព្រះពោធិសត្វដែលសជាតិមកកើតជាតួអង្គនៃតថាគតនេះឯង